Ok, sự đây sẽ mẹp tỷ chútរបស់មុនសសនថ្ងៃនេះមុនសសនរបស់យើងមានផលិតផលថ្មីមកដល់ទៀតហើយជាមួយនឹង microphone ដែលមាន echo ចំនួនចុងក្រោយគឺជាប្រភេទ microphone ដែលមាន receiver ខ្នាតធំហើយក៏ជាប្រភេទ microphone ដែលបងងាយស្រួលក្នុងការចល័តទីតាំងមានន័យថាសម្រាប់ប្រភេទ microphone មុនសសន model MS009 នេះគឺជាប្រភេទ microphone ដែលមានសាកមានន័យថាមានទាំងផ្លែ microphone ផងអានេះដាក់ថ្ម E2 ដែរថ្ម E2 អូខេសម្រាប់ប្រភេទ microphone នេះគឺយើងប្រើថ្ម E2 ហើយ receiver របស់វាគឺមានថ្មសាកនៅខាងក្នុងអ្វីដែលពិសេសគឺ Bluetooth របស់វាគឺអាចប្រើបានឆ្ងាយជាងប្រភេទមុនគឺរហូតដល់ចន្លោះពី10ទៅ15ម៉ែត្រហើយបើពួក Android យើងអាចសាកបានរហូតដល់12ទៅ13ម៉ែត្រសម្រាប់ Bluetooth របស់វាហើយជាមួយនឹងកម្លាំងថ្មកាន់បានច្រើនជាងមុនព្រោះអំពែរបស់វាធំហើយជាប្រភេទដែលមាន microphone ស៊េរីថ្មីតែម្ដងគឺស្អាតមែនទែនគឺ microphone នេះគឺគេហៅថា top series របស់ Monster Sound ជាមួយនឹង microphone នេះមុខងាររបស់វាគឺបងប្អូនអាចសេរី echo បងប្អូនមាន microphone 2ប្រភេទប្រណិតតែម្ដង high class តែម្ដងជាមួយនឹង receiver ដែលមាន Bluetooth សម្រាប់ receiver ដែលមាន Bluetooth នេះគឺជា receiver ដែលចាប់បានឆ្ងាយពីព្រោះ Bluetooth របស់វាគេបាន upgrade រហូតដល់ version 5.0 ឥឡូវនេះហើយជាមួយនឹងប្រភេទ microphone Monster Sound នេះគឺយើងអាចប្រើជាមួយនឹងប្រភេទ active មានន័យថាប្រភេទ active speaker ដូចជា Atto Martin Party 100 300 1000គឺបងប្អូនអាចប្រើបានទាំងអស់ណាអញ្ចឹងពីណាគេបងនេះបង1 2ហើយមួយទៀតគឺសម្រាប់បងខ្លះដែលគាត់ដូចជាឈុត Sony ម្ញេយៈឬក៏ប្រភេទampli កញ្ជុះរបស់ជប៉ុនដែលមិនមាន microphone មិនមាន echo មិនមាន bluetooth បងប្អូនទិញប្រភេទនេះគឺបងប្អូនបានដល់ទៅ3មុខបាន microphone 2ដើមបាន receiver មួយដែលមាន echo បាន receiver មួយដែលមាន bluetooth នៅខាងក្នុងហ្នឹងអញ្ចឹងយើងទិញនេះគឺចំណេញហើយ echo របស់វាគឺយើងបើកលើតែបេតុងមួយគត់គឺបេតុង echo នេះគឺនៅខាងឆ្វេងដៃគេបងអស់1 2 1 1 1 1 2អញ្ចឹងសម្រាប់បងខ្លះដែលគាត់មិនចូលចិត្តពាក្យ technical ច្រើនតែគាត់មិនចូលចិត្តក្លុកក្លាក់ច្រើននៅក្នុងការសេរីសំឡេងនៅពេលដែលយើងឈៀងជាពិសេសបងដែលមានភ្នែកមិនសូវល្អឬក៏បងដែលមិនចង់ឈឺក្បាលរញ៉េច្រើនគឺគាត់គ្រាន់តែទិញប្រភេទ microphone Monster Sound MS009 នេះគឺអាចច្រៀងបានតែម្ដងគ្រាន់តែមួយបេតុងឲ្យគោមកខាងស្ដាំ1 2 1 1 2ហើយសម្រាប់កម្រិត echo របស់វាគឺងាយយើងគ្រាន់តែប្រើបេតុង echo មួយគឺបងប្អូនអាចច្រៀងបានយ៉ាងពីរោះហើយតម្លៃរបស់វាមួយឈុតគឺ$170ហើយបងប្អូនទិញផលិតផល Monster Sound បងប្អូននឹងទទួលបានប័ណ្ណធានាមួយពី Monster Sound ទៅលើសេវាកម្មជួសជុលរយៈពេល1ឆ្នាំណាសូមបញ្ជាក់ហើយសម្រាប់ប្រភេទ microphone ឬក៏ផលិតផល Monster Sound ទាំងអស់នៅពេលដែលបងប្អូនជិះនៅលើទីផ្សារកុំភ្លេចសួររកប័ណ្ណធានារាល់ផលិតផល Monster Sound Original ដែលចេញពីក្រុមហ៊ុនត្រូវតែមានប័ណ្ណធានាបើគ្មានប័ណ្ណធានាគឺមិនមែនជាផលិតផល Original ទេសូមបញ្ជាក់ណាអញ្ចឹងសម្រាប់បងដែលគាត់ចង់បានផលិតផល microphone ដែលមានគុណភាពខ្ពស់ហើយសម្រាប់ប័ណ្ណធានានេះគឺវាមានអត្ថប្រយោជន៍ច្រើនមានន័យថានៅពេលដែលបងប្អូនប្រើប្រាស់ទៅបងប្អូនឆ្ងល់ពីរបៀបប្រើប្រាស់ប្រើជាមួយអីគេឲ្យស៊ីគ្នាប្រើជាមួយអីទៅសេរីកុំឲ្យកង់ប្រើសេរីយ៉ាងម៉េចដើម្បីឲ្យច្រៀងស្រួលឲ្យកូរលាស់ល្អបងប្អូនគ្រាន់តែប្រើកម្មវិធី WeChat កម្មវិធី Line កម្មវិធី QR scanner បងប្អូន scan ចូលទៅ QR code ហ្នឹងបងប្អូននឹង log ចូលទៅទំព័រ Facebook official របស់ Monster Sound ហើយអ្នកបច្ចេកទេសគាត់ចាំ standby ឆ្លើយរាល់សំណួរដែលតាក់ទងជាមួយនឹងរបៀបប្រើប្រាស់ដែលតាក់ទងនឹងបញ្ហារអាក់អួលផ្នែកណាមួយបងប្អូនអាចសួរបានអញ្ចឹងហើយនេះហើយគឺជាអត្ថប្រយោជន៍នៅពេលដែលបងប្អូនទិញផលិតផលដែលមានក្រុមហ៊ុនផ្លូវការក្រុមហ៊ុនដែលមាន service center បងប្អូនអាចដោះស្រាយបញ្ហាបងប្អូនដោយបងប្អូនមិនចាំបាច់អញ្ជើញមកកន្លែងដែលបងប្អូនទិញ microphone នៅផ្ទាល់ទេអញ្ចឹងហើយរាល់ពេលដែលបងប្អូនទិញផលិតផល Monster Sound កុំភ្លេចសួររកប័ណ្ណធានាពីអ្នកលក់ហើយសម្រាប់ microphone នេះនៅផ្នែកខាងក្រោយរបស់វាគឺបែបនេះអញ្ចឹងមានន័យថានៅពេលដែលបងប្អូនមានជម្រើសពីរបងប្អូនអាចយកសំឡេងចូលតាមរយៈខ្សែ audio នេះ
audio input បន្តមកទៀតបងប្អូនអាចយកសំឡេងចេញតាមរយៈ audio ដូចគ្នាឬក៏ដូច6 link ហើយបងខ្លះគាត់អាចបាញ់ Bluetooth ពីទូរស័ព្ទដៃចូលទៅ receiver ហ្នឹងបានតែម្ដងអញ្ចឹងហើយយើងមាន diversify function វាមានមុខងារច្រើនហើយសម្រាប់ប្រភេទ microphone Monster Sound ប្រភេទ MS009 នេះបានរចនាមកនៅការ design ថ្មីទាំងស្រុងតែម្ដងដូររូបរាងទាំងស្រុងតែម្ដងពីព្រោះ MS009 នេះវាជាចំនួនចុងក្រោយរបស់ microphone Echo របស់ Monster Sound ឆ្នាំ2021នេះតែម្ដងហើយគេបានបដូររូបរាងទាំងស្រុងជាមួយនឹង Bluetooth កាន់តែចាប់ឆ្ងាយបានច្រើនជាងមុនវែងឆ្ងាយជាងមុនយើងបើពួក Android យើងសាកបានរហូតដល់10ទៅ15ម៉ែត្រអញ្ចឹងណាហើយអញ្ចឹងវាមានភាពងាយស្រួលច្រើនហើយមួយវិញទៀតនៅពេលដែលយើងសាកមួយដងយើងអាចច្រៀងពី6ទៅ8ម៉ោងហើយវាបានភ្ជាប់មកជាមួយនឹងប្រអប់មួយដ៏ស្រស់ស្អាតដែលជាប្រអប់អាលុយមីញ៉ូមតែម្ដងអញ្ចឹងហើយបងប្អូនប្រើហើយគឺយើងទុកដាក់ក្នុងប្រអប់របស់គេព្រោះប្រអប់របស់គេមាន form មានស្នោឲ្យធំទៅបងប្អូនលើកបោះក៏អត់ខូចfile microphone ឬក៏ receiver របស់ microphone ដែរអញ្ចឹងឥឡូវយើងសាកទាំងអស់គ្នាយើងចង់ដឹងថាតើ microphone Echo Mac Monster Sound model MS009 ដែលតម្លៃគឺ$170ក្នុងមួយឈុតពេលយើងត្រូវការច្រៀងតើច្រៀងពីរោះអត់វាជួយសលេងយើងបានច្រើនអត់មួយវិញទៀតពេលដែលបងប្អូនទិញ microphone ប្រភេទនេះគឺបងប្អូនមិនចាំបាច់មានថាបងប្អូនមិនចាំបាច់ទិញ microphone ទេបងប្អូនមិនចាំបាច់ទិញ Echo ទេបងប្អូនមិនចាំបាច់ទិញដុំ Bluetooth ទេហើយបងប្អូនក៏មិនចាំបាច់ទិញ USB MP3 ដែរគឺវាមាន all in one នៅខាងក្នុងនឹងតែម្ដងអញ្ចឹងណាអញ្ចឹងតោះឥឡូវយើងសាកជាមួយបទយើងចង់ដឹងមើលថាតើប្រភេទ microphone MS009 Mac Monster Sound នេះតើយើងច្រៀងពីរោះអត់ហើយតើការកម្រិត echo របស់វាតើយ៉ាងម៉េចដែរវ៉ាសូទិនអូនអមលឹងលឹងឬខំគេតឹងតើថាប្រលឹងអូនបើកជួបតលេង Caster កន្លែងស្នេហ៍ខ្ញុំតុងក្រៀមក្រំព្រោះបងប្រន់មុំអូនប្រន់ទៅឆ្ងាយឆ្ងាយពីព្រោះខ្ញុំទ្រង់រត់ដំក្រៀមក្រំមិនស្បាយអោវាសនាខ្ញុំបាយគូឡាពងរត់ស្នេហ៍ខ្ញុំអូនរត់ចិត្តបងណាត់នំមានបងមិនគួរឲ្យសូមបងខំខ្លួនអើស្ដាយរូបកាយអូឲ្យបងសុំទុំផងណាមានស្ងួនបងបានជាខំចំពោះតែបងសុំជួបអូនជាក្រោយឥឡូវ 1 2 អញ្ចឹងវាមានភាពងាយស្រួលច្រើនបើសិនជាពេលណាដែលយើងចង់ច្រៀងបងប្អូនគ្រាន់តែមូល Echo នៅខាងឆ្វេងដៃនេះមូលមកខាងស្ដាំកាន់តែខ្លាំងភាពរលាប់របស់យើងកាន់តែវែងមួយវិញទៀតសាច់ភ្លេងក៏ដូចគ្នានៅពេលដែលបងប្អូនបាញ់ Bluetooth ពីទូរស័ព្ទដៃចូលទៅក្នុង Bluetooth របស់ receiver នេះគឺបងប្អូនគ្រាន់តែបើក volume music នេះគឺសាច់ភ្លេងកាន់តែឡើងខ្ពស់អញ្ចឹងសំឡេងរបស់យើងធ្ងន់ស្រួយរលាស់ប៉ុណ្ណាគឺអាស្រ័យទៅលើយំសេរីនៅលើប៊ូតុងនៅក្នុង receiver របស់វាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទ microphone ដែលមាន echo
ដែលអាចប្រើបានសឹងតែថា 90% នៃប្រភេទ bass ឬក៏ប្រភេទ mixer បងប្អូនអាចជ្រើសរើសយកប្រភេទ microphone Monster Sound model MS009 ហើយបងប្អូនអាចរកទិញបាននៅលើទីផ្សារប៉ុន្តែពេលដែលបងប្អូនទិញដើម្បីប្រកាសថាបងប្អូនទិញផលិតផលដែលមានគុណភាពមានន័យថាជាផលិតផល original គឺបងប្អូនកុំភ្លេចសួររកបានធានារាល់ផលិតផល Monster Sound ទាំងអស់សិតតែមានបានធានារយៈពេល1ឆ្នាំបើសិនជាមិនមានបានធានាមានន័យថាមិនមែនជាផលិតផល original ចេញពីក្រុមហ៊ុនទេណាអញ្ចឹងនេះគឺជាចំនួនចុងក្រោយរបស់ microphone ដែលមាន echo ម៉ាក Monster Sound ហើយវាក៏ជាកូនពៅគេដែរពីព្រោះវាបានបដូររូបរាងទាំងស្រុងតែម្ដងជាមួយនឹងផ្លែ microphone ស្រស់ស្អាតមែនទែននេះពីដើមប្រើជាមួយនឹងថ្ម A2 អញ្ចឹងយើងងាយស្រួលនៅក្នុងការរកនៅលើទីផ្សារទេហើយបើសិនជាបងប្អូនចង់ទិញថ្មសាកក៏ងាយស្រួលដែរមួយគូតែ$3ទេអញ្ចឹងគឺងាយស្រួលគឺយើងប្រើថ្មសាកយើងអត់សូវអស់លុយទៀតអញ្ចឹងណាអញ្ចឹងហើយសម្រាប់បងដែលគាត់ចង់បានប្រភេទ microphone ចំនួនចុងក្រោយ microphone ដែលមានផ្លែ microphone 2យ៉ាងស្រស់ស្អាត microphone ដែលអាចបាញ់ Bluetooth ចាប់បានចម្ងាយពី10ទៅ15ម៉ែត្រ microphone ដែលអាចសាកថ្មមួយដងច្រៀងពី6ទៅ8ម៉ោង microphone ដែលមានបានធានាត្រឹមត្រូវបងប្អូនអាចជ្រើសរើសយកប្រភេទ microphone Monster Sound model MS009 នេះ009នេះបានតម្លៃរបស់វា$170ក្នុងមួយឈុតអញ្ចឹងវាមានមុខងារច្រើនបងប្រើជាមួយនឹង Atto Martin Party Eon ប្រើបានទាំងអស់បងប្អូនប្រើជាមួយនឹង mixer ដែល echo មិនសូវពីរោះក៏ប្រើបានបងប្អូនប្រើជាមួយនឹង bass valley group 3ក៏ប្រើបានបងប្អូនអាចប្រើជាមួយនឹង ampli របស់ជប៉ុនដែលមិនមាន echo មិនមាន bluetooth មិនមាន microphone ក៏បងប្អូនអាចប្រើបានអញ្ចឹងបានន័យថា 90% នៃឧបករណ៍ភ្លេងរបស់យើងគឺប្រើបានទាំងអស់អញ្ចឹងនេះហើយគឺជាភាពងាយស្រួលនឹងការវិវត្តនៃឧបករណ៍ភ្លេងជាពិសេសរាល់ផលិតផល Monster Sound គឺយើងផ្ដោតទៅលើគុណភាពរាល់ផលិតផល Monster Sound ទាំងអស់តែងតែចែករំលែកពីរបៀបប្រើអីផ្សេងៗទៅដល់បងប្អូនហើយទោះបីជាបងប្អូនមានចម្ងល់អីផ្សេងៗបងប្អូនគ្រាន់តែប្រើកម្មវិធី WeChat កម្មវិធី QR Scanner កម្មវិធី Line បងប្អូន scan QR code នៅក្នុងប័ណ្ណធានានេះបងប្អូននឹង log ចូលទៅទំព័រ Facebook Official របស់ក្រុមហ៊ុន Monster Sound បងប្អូនអាចសួររាល់ចម្ងល់ផ្សេងៗបានទាំងអស់ប្រើជាមួយនឹងបាសនេះត្រូវអត់ប្រើមួយបាសនេះត្រូវប្រើដូចមិនត្រូវសេរីមិនពេលដែលប្រើទៅថ្មខូចឬអីតាមរោគសញ្ញាមិនដែលបញ្ជាក់ថារបស់ហ្នឹងខូចនៅចំណុចណាមួយបងប្អូនអាចប្រឹក្សាយោបល់គ្រាន់តែនៅផ្ទះចុចតែទូរស័ព្ទដៃក៏បានដែរគឺមានភាពងាយស្រួលអញ្ចឹងគឺបងប្អូនមិនចាំបាច់អញ្ជើញមកហាងឬក៏ទីតាំងណាមួយដែលបងប្អូនទិញផលិតផល Monster Sound ទេអូខេអញ្ចឹងសម្រាប់បងប្អូនដែលចង់បានប្រភេទ microphone ចំនួនចុងក្រោយស៊េរី2021ជាប្រភេទកូនពៅគេអាចជ្រើសរើសយកប្រភេទ microphone Monster Sound model MS009 នេះបានណាជាមួយនឹងគុណភាពកាន់តែពិសេសជាមួយនឹងមុខងារកាន់តែច្រើនសម្បូរបែបជាមួយនឹងការរចនាផ្លែ microphone កាន់តែស្រស់ស្អាតអញ្ចឹងយើងអាចជ្រើសរើសយកប្រភេទ microphone នេះបានអូខេអញ្ចឹងយើងសូមបញ្ចប់ការបរិយាយនិងការបង្ហាញពីmicrophone ចំនួនចុងក្រោយរបស់ Monster Sound MS009 ត្រឹមតែប៉ុណ្្នឹងអញ្ចឹងបងប្អូនអាចរកជាវបានជាមួយនឹង microphone MS009 នៅលើទីផ្សារដោយបងប្អូនកុំភ្លេចសួររកបានធានានៅពេលដែលបងប្អូនទិញផលិតផល Monster Sound ដើម្បីប្រកាសថាបងប្អូនទិញប៉ះចំផលិតផល original ជាវាផលិតផល copy ណាអូខេអរគុណច្រើនអញ្ចឹងចាំជួបគ្នាជាមួយនឹងការណែនាំទៅលើផលិតផល Monster Sound ថ្មីបន្តទៀតបាទអរគុណច្រើន